ពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមានអីវ៉ាន់ជួសជុលមួយប្រអប់ដែលភ្ញៀវគាត់ញើមកពីតាមខេត្តពុកម៉ែបងប្អូនហើយសម្រាប់អីវ៉ាន់នេះដែរខ្ញុំសូមលាក់សិនពុកម៉ែបងប្អូនពេលដែលយើងធ្វើការបើកទៅពុកម៉ែបងប្អូនប្រកាសជាមានការភ្ញាក់ផ្អើលនឹងអីវ៉ាន់នេះហើយហ្នឹងហើយពុកម៉ែបងប្អូនឥឡូវតួឯកសំខាន់របស់យើងចាញ់មកហើយពុកម៉ែបងប្អូន13 Pro Max ពុកម៉ែបងប្អូនណាវាគឺជាជំងឺតពូជរបស់វាហើយសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែប្រើប្រាស់13 Pro Max ពុកម៉ែបងប្អូនភ័យហើយទៅណាគឺប្រើប្រាស់មិនបាច់ប្រើឲ្យវាធ្ងន់ណាប្រើធម្មតាគោវាលោតចេញសយ៉ាងដែរពុកម៉ែបងប្អូនហើយសម្រាប់ការពីមុនយើងធ្វើការបដោអេក្រង់ពុកម៉ែបងប្អូនឥឡូវយើងមានសេវាកម្មជួសជុលហើយរហ័សទាន់ចិត្តហើយធូរថ្លៃទៀតពុកម៉ែបងប្អូនសម្រាប់ពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ណាអាចទំនាក់ទំនងតាមរយៈលេខ Telegram ដែលមាននៅខាងក្រោមវីដេអូបានពុកម៉ែបងប្អូនហើយសម្រាប់ទីតាំងពុកម៉ែបងប្អូនឆ្ងាយចិត្តពុកម៉ែបងប្អូនមិនបាច់ខ្វល់ឲ្យតែផ្ញើមកដល់ហាងយើងខ្ញុំនឹងជួសជុលបាន 100%ពុកម៉ែបងប្អូនតោះឥឡូវយើងកុំឲ្យរងចាំយូរពុកម៉ែបងប្អូនយើងធ្វើការចាក់ទឹករំលាយការយើងមកយើងចាក់ទឹករំលាយការយើងម៉ូទេណាពុកម៉ែបងប្អូននេះហើបអេក្រង់ណាហើបអេក្រង់ហើយប្រព័ន្ធតំណប់ការពារការយើងនៅ 100% ទៀតពុកម៉ែបងប្អូនណាគឺដោះមកគឺស្អាតមែនតើអញ្ចឹងពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ដែលមានបញ្ហារឿងអេក្រង់ចាញ់សចាញ់ពណ៌ផ្សេងពុកម៉ែបងប្អូនឈប់ខ្វល់ឈប់ព្រួយបារម្ភទៅឥឡូវសេវាកម្មជួសជុលរបស់យើងគឺរហ័សទាន់ចិត្តសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហានេះនៅទីឆ្ងាយពុកម៉ែបងប្អូនអាចផ្ញើតាមរយៈមធ្យោបាយដឹកជញ្ជូនផ្សេងមកបានអត់អីទេណាហើយសម្រាប់ការជួសជុលរបស់យើងគឺមានរយៈពេលតែកន្លះម៉ោងទេគឺខ្លីមែនតើពុកម៉ែបងប្អូនគឺធ្វើហើយគឺស្អាតដូចដើម 100% ពុកម៉ែបងប្អូនហើយសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាកុំຕົកយូរពុកម៉ែបងប្អូនព្រោះអានេះវាជារឿងធម្មតារបស់13 Pro Max ហើយសម្រាប់ការធ្វើនេះដែរពុកម៉ែបងប្អូនខ្ញុំបញ្ជាក់ណាការធ្វើនេះដែរគឺយើងធ្វើបានរហូតតែម្ដងណាហើយការធ្វើនេះគឺខ្ញុំធ្វើជូនភ្ញៀវជាច្រើនគ្រឿងហើយវាយូរណាយូរដែរហើយណាតាំងពី13 Pro Max ចេញថ្មីម៉េះពេលដែលវាចេញជួសជុលមកគឺយើងជួសជុលវាទៅគឺជួសជុលបានរហូតគឺអត់មានព្រួយបារម្ភថាពុកម៉ែបងប្អូនប្រើហើយលោតចាញ់យ៉ាងវិញអត់ទេពុកម៉ែបងប្អូនហើយសម្រាប់តម្លៃនោះដែរគឺសមរម្យពុកម៉ែបងប្អូនតម្លៃសមរម្យណាគឺតម្លៃសមរម្យមែនតើហើយសម្រាប់ពុកម៉ែបងប្អូននៅឆ្ងាយពុកម៉ែបងប្អូនអាចផ្ញើមកបានពុកម៉ែបងប្អូនតាមរយៈមធ្យោបាយដឹកជញ្ជូនផ្សេងតាមរយៈក្រុមហ៊ុនដឹកជញ្ជូនផ្សេងអីអត់មានបញ្ហាអីទេគឺពេលដែលយើងធ្វើការជួសជុលហើយគឺយើងផ្ញើទៅវិញភ្លាមណាហើយសម្រាប់ទីតាំងពុកម៉ែបងប្អូនគឺនៅកបោលណាពុកម៉ែបងប្អូននៅកបោលមួយណាសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាអេក្រង់ចេញសឬចេញពណ៌ផ្សេងពុកម៉ែបងប្អូនឈប់ព្រួយបារម្ភទៅណាឥឡូវសេវាកម្មជួសជុលហើយគឺល្អជាងមុនទៀតពុកម៉ែបងប្អូនគឺល្អសុំទោសពុកម៉ែបងប្អូនវាមិនល្អជាងមុនទេវាដូចមុនពុកម៉ែបងប្អូនវាមិនអស្ចារ្យអីជាងអាស៊ីនគេតែវាយើងអាចធ្វើបានល្អដូចពីមុនអញ្ចឹងពុកម៉ែបងប្អូនឈប់ព្រួយបារម្ភទៅណាហើយសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាហ្នឹងពុកម៉ែបងប្អូនអាចទំនាក់ទំនងតាមរយៈលេខ Telegram ដែលមានខាងក្រោមវីដេអូពុកម៉ែបងប្អូនអាចឆាតសាកសួរព័ត៌មានបានហើយបើពុកម៉ែបងប្អូននៅឆ្ងាយអាចផ្ញើដូចខ្ញុំថាពីដើមវីដេអូអញ្ចឹងពុកម៉ែបងប្អូនអាចផ្ញើតាមមធ្យោបាយដឹកជញ្ជូនផ្សេងដូចជាក្រុមហ៊ុនដឹកជញ្ជូនវាមានច្រើនពុកម៉ែបងប្អូនឥឡូវណាអាចផ្ញើមកបានអត់អីទេមិនមានបញ្ហាអីទេហើយសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហានៅមានចម្ងល់ផ្សេងណាពុកម៉ែបងប្អូនអាចចូលឆាតសួរតាមរយៈលេខ Telegram ដែលមានខាងក្រោមវីដេអូនឹងបានអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនជាចុងក្រោយកុំភ្លេចជួយចុច Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយទៀតអរគុណជំរាបលា